សម្រាប់តាមពណ៌នេះពេលដែលយើង scan មកបានលេខកូដចឹងអញ្ចឹងបើយើងចុចនៅលើចំណុចសញ្ញាព្រួញចុះក្រោមនេះវា details កូដ1 2 3 4 5អញ្ចឹងណាតែបើសិនជាយើងចង់មើលតែអាហ្នឹងមកយើងចុចចេះមកនេះអញ្ចឹងអ្នកមានមើលកូដមើល data លុបកូដអីចឹងទៅនេះយើងរីកមើលកូដហ្នឹងលេខកូដហើយដើម្បីចង់ទៅមើលទៅអ៊ីនធឺណិតយើងចុចលើលេខហ្នឹងមកណាខាងក្រោមនេះវាមានអីទេអញ្ចឹងយើងចុចលើក្រោមនេះអាហ្នឹងវាជាភាសាខ្មែរឲ្យទៀតណាជាមួយខ្ញុំចុចឲ្យមើលនេះចុចលើលេខហ្នឹងហ្មងទៅវា link ទៅឲ្យមាន detail ជាភាសាខ្មែរជាភាសាខ្មែរឥឡូវនេះអង់គ្លេសទេចាំខ្ញុំចុចបដូរទៅជាភាសាខ្មែរចាំបន្តិចមកនេះឃើញទេលេខកូដកំហុសហ្នឹងតើវាបញ្ហាមួយអីខ្លះត្រូវមើលគេខ្លះរោគសញ្ញាទូទៅវាយ៉ាងម៉េចហើយមូលហេតុចម្បងហ្នឹងនេះប្រហែលចំណុចនេះគេឲ្យយើងមើលវិធីសាស្ត្រដោះស្រាយទៀតអញ្ចឹងណាយើងប្រើអី detail ប្រាប់យើងហើយបើយើងចង់មើលរូបភាពយើងចុចលើរូបភាពខាងលើនេះមកនេះរូបភាពវីដេអូអីបានសំឡេងស្ដាប់ធម្មតា